បងប្អូនមកមើលអទូទៀតខ្ញុំបានថតលើកមុនហ្នឹងម្ដងរួចហើយប៉ុន្តែគ្រាន់តែថាលើកមុនដែលខ្ញុំថតហ្នឹងវាអត់ទាន់បានដើរ spawn ចេះទេវានៅអត់ទាន់មានដើរ spawn អញ្ចឹងទេតែពេលនេះអានេះទូនេះប្រហែលជា80%ហើយខ្ញុំការហើយហើយយើងសេរីមក80%ជុំគ្នាហើយហើយមើលមើលបាទទឹកដៃមេជាងគាត់ដើរហើយហើយទូកាលពីវីដេអូមុនខ្ញុំបានថតដែរប៉ុន្តែអត់ទាន់មាន spawn ទេទូនេះអត់ទាន់ដើរ spawn ដើរអីទេបាទហើយខ្ញុំក៏មិនបានរៀបរាប់ថា spawn ហ្នឹងវាទំហំប៉ុណ្ណេះប៉ុណ្ណេះអីដែរគាត់ថាឲ្យជារូបភាពបង្ហាញបងប្អូនអញ្ចឹងណាប៉ុណ្ណឹងទេអត់មាននិយាយលំអិតទៅលើទូនឹងទាំងអស់ទេបាទហើយអ្វីដែលពេលខ្លះអ្វីដែលខ្ញុំធ្វើនៅនឹងវាខុសពីបងប្អូនធ្វើនៅក្រៅអញ្ចឹងណាវាមិនអាចដូចគ្នាទាំងអស់ទេការធ្វើបាទពេលខ្លះអ្នកខ្លះគាត់ហៅចេះទៅអ្នកខ្លះទៅក៏ហៅចុះទៅគេហៅផ្សេងផ្សេងគ្នាអត់ដូចគ្នាទេហើយនេះគាត់ខាងជាងគាត់មានដូចជា City ណាប៉ុន្តែគាត់អត់បានចាប់ហើយគាត់ប្រហែលជាភ្លេចក្រុមការងាររបស់ខ្ញុំភ្លេចដាក់ City បាទ City គឺយើងបញ្ចុះមកដើម្បីវាស់ជាមួយនឹងគីឡូនេះបាទគីឡូនេះបាទវីដេអូមានប៉ុណ្ណឹងទេបាទទស្សនាមើលបន្តិចទៅបាទជុំវិញនេះបាទនៅក្នុងរោងចក្រនេះដែរបាទខែនឹងរៀងស្បោច។